តែមាន2 event ដែលធ្វើឲ្យផ្លាស់ប្ដូរជីវិតរបស់ Jacket event ទី1គឺនៅពេល Jacket បាន solo mafia រស៊ីដោយរាល់ដងប៉ុន្តែគាត់បានជួបមនុស្សស្រីម្នាក់ដូចជាកំពុងទទួលទរណកម្មប៉ុន្តែបដូរពីសម្រាប់មនុស្សស្រីហ្នឹងគាត់ក៏បាន3មនុស្សស្រីហ្នឹងទៅផ្ទះដើម្បីព្យាបាលហើយចាប់ពីថ្ងៃហ្នឹងទៅនៅពេលទទួលទូរស័ព្ទយើងអាចឃើញថាផ្ទះរបស់ Jacket គឺវាស្អាតបាតជាងមុនវាអត់មានសម្រាមច្រើនដូចកាលមុនណាបើតាមយើងមើលទៅប្រហែលជាមនុស្សស្រីហ្នឹងក៏ប៉ុន្តែរស់នៅជាមួយ Jacket ហើយក៏ជាមិត្តស្រីរបស់គាត់ផងដែរទោះបីក្នុងហ្គេមអត់មានអ្នកគេនិយាយចឹងក៏ដោយចំណែក event ទី2វិញនេះជាការប្រយុទ្ធគ្នារបស់ Jacket ហើយនឹងអាមួយទៀតដែលយើងអាចហៅវាថា biker បន្ទាប់ពីប្រយុទ្ធគ្នាឡើងតឹងខួរជាមួយអាមួយហ្នឹងចង់បញ្ចប់យើងក៏យកឈ្នះលើវាបានទោះបីជា mission នេះគឺដូចជា mission សម្រាប់មនុស្សរាល់ដងដែរប៉ុន្តែនេះគឺជា plot twist មួយរបស់ game នៅអំឡុងពេលពួកយើងកំពុងតែធ្វើ mission យើងក៏អាចឃើញសាកសពរបស់ឃាតករពាក់សមុខផ្សេងៗទៀតនេះគឺជាមូលហេតុដែលក្នុង game យើងអាចដូរសមុខបានហើយរឿងនេះក៏បញ្ជាក់ថា Jacket មិនមែនជាឃាតករពាក់សមុខតែមួយគត់នោះទេហាក់ទូរស័ព្ទពេលមកយើងរាល់ដងហ្នឹងវាអាចទៅជាសមាគមសម្ងាត់មួយបន្ទាប់ពីធ្វើ mission រួច Jacket អាសាទៅទិញ AC ច្រើនកន្លែងផ្សេងៗគ្នាប៉ុន្តែបុគ្គលិកហ្នឹងគឺមុខដូចគ្នាហ្មងតាមសម្ដីរបស់មនុស្សប្រុសសក់វែងនេះយើងអាចដឹងថានេះគឺជាមិត្តរបស់ Jacket ដែលបដិសេធយើងអាចហៅគាត់ថា Beer គាត់តែងតែនិយាយពាក្យលើកទឹកចិត្ត Jacket ហើយនឹងឲ្យរបស់ C Jacket free ប៉ុន្តែក្នុងអំឡុងពេលលេងហ្គេមខ្ញុំក៏អាចចាប់អារម្មណ៍ឃើញថា Jacket គឺជាអ្នកនិទានរឿងដែលមិនគួរឲ្យជឿដែលយើងអាសាឃើញ illusion នៅក្នុងខួរក្បាលរបស់ Jacket តាំងពីសាកសពចេះនិយាយហាក់មនុស្ស3នាក់ពាក់សមមុខក៏អាសាបង្ហាញខ្លួនក្នុងខួរក្បាលរបស់ Jacket ដែរហើយហាក់ដូចជាអ្នកពាក់សមមុខមន់នេះគឺជាស្ពានរវាងការយល់សប្តិហើយនិងជីវិតពិតដែលអាសាដាក់សំណួរអំពីជីវិតពិត Beard ក៏លាយបត្តនប័ត្រឆឹកបដូរវិញគឺអាប៉ែនេះមានឈ្មោះថា Richter ប៉ុន្តែយើងក៏អាចឃើញថាសាកសពរបស់ Beard ក៏ពណ៌ដេកនៅកលៀននោះហើយស្រាប់តែមានថ្ងៃមួយដែល Jacket ស្មានមិនដល់ថ្ងៃមួយ Jacket បានត្រឡប់ទៅផ្ទះវិញហើយគាត់ក៏បានឃើញសាកសពរបស់មិត្តស្រីគាត់ស្រាប់មានអាមួយណានោះពាក់សមុខសក្តាវពងចាំ Jacket នៅលើ sofa ដកកំភ្លើងមកភីវហើយពេលហ្នឹងយើងក៏បានដឹងថាអ្វីកាត់ឡើងនៅក្នុងហ្គេមនេះគឺសុទ្ធតែជាការចងចាំរបស់ Jacket នៅពេលដែលគាត់កំពុងបាត់បង់សតិអារម្មណ៍នៅក្នុងមន្ទីរពេទ្យ Jacket បន្ទាប់ពីត្រូវស៊ីមកគ្រាប់ហ្នឹងទៅគឺនៅរស់ទេនៅពេល Jacket ដឹងខ្លួនវិញនៅក្នុងមន្ទីរពេទ្យប៉ុណ្ណឹង Jacket ក៏ដឹងថាអ្នកពាក់សមុខកដោហ្នឹងត្រូវបានចាប់ហើយបន្ទាប់មក Jacket ក៏លួចចេញពីមន្ទីរពេទ្យហើយចូលទៅក្នុងប៉ុស្តិ៍ប៉ូលីស solo ហើយទាំងអស់ហើយអ្នកពាក់សមុខកដោអត់មានណាគេឆ្ងាយទេនោះគឺ Richter អ្នក